점점 들어있어. 자, 그, 제가 chụp chung kia nó cái lại. Họ trời thầm mà đảo nó tí cái lại cái lại nó bông ổn. Mình tại về trong cái lại bắt tục nó tuôn một cái lại cái tục dương nhằm bài rõ lờ cơ. Dạ anh chân kim sâu mà thọ tích. Dạ anh này có mối đau. Này của mối đau. Dạ anh này. Chắc là bê nhưng mà tất nhiên tập của ông. Bây giờ hai thằng chân cũng nghĩ trong nghĩa đáng chân. Lót sân nào bê lì, lót lót bê sân. Lót sân. Cái lái này gần cho nào đi đây. Phát ấy à, ở chết à. Cái lái này ở chọt ấy à. Cháu ơi, bọn bọn chơi xe tràn phía mà. Sao bọn bọn, để mình toàn mang châu rùm, mình chơi châu rùm, bà bà mà bọn bọn. ថ្ងៃនេះគឺយើងប្រារព្ធកម្មវិធីដុតទៀនប្រមួយដើមជុំគ្នាចាគរកខ្មែរនៅចាជុំវិញសាខាឡងបិចចាគឺអឺគ្រូជាតិឡងបិចរបស់យើងបានរៀបចំកម្មវិធីហ្នឹងចាតែឥឡូវមិនទាន់ចាប់ប្រាមទេសូមបងប្អូនអញ្ជើញចូលរួមមកប្រាប្រាមកគឺនៅកន្លែងយើងញ៉ាំបាយបន្តែវាបន្ទុកទល់មុខគ្នាថ្ងៃនេះគឺឈើធំមិនខុសគ្នាបងប្អូន ធ្វើបន់អីដែរចាគឺដុតទៀនប្រាំមួយដើមថ្ងៃអាទិត្យទី3សម្រាប់ប្រសិទ្ធពរជ័យឲ្យទេវតាបានជួយថែរក្សាលោកទៀនសាដីទីសំរងស៊ីនិងអ្នកតំណាងរាជធានីទាំងអស់ដែលមានតពុំនិវត្តជាមួយនឹងបងប្អូនខ្មែរទាំងអស់ឲ្យមានការថែរក្សាពួកគាត់ទាំងអស់ឲ្យបានសុខសប្បាយទាំងអស់គ្នានិងជោគជ័យក្នុងភារកិច្ច chương thờ tiên của mùi đàm ថ្ងៃនេះគឺថ្ងៃដែលយើងដល់ចាំពេកដុតទៀនសម្រាប់ប្រសិទ្ធពរជ័យទៅដល់ថ្នាក់ដឹកនាំសង្គ្រោះជាតិទាំងអស់នៅក្នុងថ្ងៃ9វិច្ឆិកាងាត់ពេកហើយងាត់ពេកហើយងាត់ពេកហើយបង ត្រៃចាក់ទុំអ្នកឡើងទៅហុចបរិយាមិនចឹងល្អជាង
អរគុណច្រើនអូលចាចាចាបងប្អូនខ្មែរយើងមកជួបជុំបងឯងតើអត់ចាស់នេះគាត់តើអត់ចាស់ không ta ơi xa không thọt đại nãy nghe ơi nhà mình pi ơi cột pi nè tới ចាំសូមប្រសិទ្ធពរជ័យទៅដល់លោកប្រធានស្ដីទីសំរងស៊ីធ្វើមេត្តាភូមិនិវត្តថែរសាសវត្តភាពថែរសាឲ្យគាត់បានជោគជ័យហើយនឹងត្រដឹកនាំសង្គ្រោះជាទាំងអស់ហើយនឹងបងប្អូនខ្មែរជុំវិញពិភពលោកទាំងប្រទេសខ្មែរដែរចាសូមឲ្យបងប្អូនខ្មែរបានទទួលសុខសន្តិភាព បានទទួលសុខសប្បាយចាគឺជោគជ័យនៅក្នុងពេលខាងមុខឆាប់ឆាប់ដើម្បីឲ្យប្រទេសជាតិរបស់យើងគង់វង្សហើយនឹងសម្បូរសប្បាយហើយនឹងមានសិទ្ធិសេរីភាពក្នុងការទំនាក់ទំនងជុំវិញពិភពលោកចាអរគុណច្រើនដែលបានជួយแชร์នេះគឺជាទឹកចិត្តរបស់ខ្មែរបងប្អូនខ្មែរនៅជុំវិញទីក្រុងឡងបិចចាដែលរៀបចំដោយកម្មគណៈកម្មការសាខាសង្គ្រោះជាតិពួកយើងខ្ញុំតែម្ដងចាសូមបងប្អូនជុំវិញពិភពលោកចូលរួមមិនថាអ្នកសមរភូមិក្រៅអ្នកសមរភូមិមុខចាអ្នកសមរភូមិកណ្ដាលទេចាពួកយើងទាំងអស់គ្នាសុទ្ធតែជាអ្នកសំខាន់អ្នកស្រាវជ្រាវដូចគ្នាចាគឺជាតិបង្កលើយើងទាំងអស់គ្នាអញ្ចឹងសូមបានទទួលប្រសិទ្ធពរជ័យដូចគ្នា ចាគឺមានព្រះសង្ឃព្រះអង្គគាត់ក៏បានមកប្រសិទ្ធពរជ័យថ្ងៃនេះដែរចាព្រះអង្គគឺថាព្រះអង្គស្នាជាតិតែម្ដងថ្ងៃណាក៏គឺព្រះភ័ក្រព្រះអង្គនៅកន្លែងសង្គ្រោះជាតិពួកយើងដែរសូមកោតសរសើរព្រះអង្គមែនតើចាព្រះអង្គមិនខ្លាចនៅការគេហៅថារិះគន់ឬក៏ថៃព្រួយអីទេព្រះអង្គអត់មានភ័យទេព្រះអង្គភ័យខ្លាចតែបាត់ទឹកដី ចានេះគឺហៅថាព្រះសង្ឃស្នាជាតិព្រះសង្ឃស្នាជាតិផងចាឲ្យតែកណានិមន្តព្រះអង្គមកលហូតចាគឺចាអរគុណច្រើនណាបងប្អូនចាគឺយើងតែទៀតយើងអូអឺអីឆា
ពេលយើងអានេះចាប់អានេះចូលតានោះស្រួលទៀតលើកម៉ោនអត់ចូលអញ្ចឹងសោះស្អាតទៀតមែនទេចាប់អានេះយើងរត់តានោះបន្តលើកវត្តម៉ោង2បើទៅអត់ដល់ទៅយកទៅយកទៅអត់ទេខ្ញុំត្រូវតែពីជារៀបសួរបងប្អូនខ្មែរចាឲ្យចាំកុំភ្លេចណាបងប្អូនខ្ញុំបានដាក់ sticker រួចណាគឺល្ងាចនេះយើងជួបជុំគ្នានៅក្នុង live របស់យើងគឺសំខាន់មែនទែនចាពីព្រោះបងប្អូនហ្នឹងឯងទាំងអស់គ្នាត្រូវតែចំណាយពេលវេលាចុងក្រោយនេះឲ្យបានចាគឺទាំងអស់គ្នាត្រូវតែតាមដាននយោបាយដើម្បីជាតិរស់ចាជាតិរស់ចាននេះខ្ញុំមានកិច្ចការនិយាយច្រើនជាពិសេសគឺពាក់ព័ន្ធនឹងទាហានចាននេះខ្ញុំសូមនិយាយបន្ថែមបន្តិចយកនេះខ្ញុំនឹងនិយាយបន្ថែមពីរឿងទាហានចាពីរឿងកងកម្លាំងប្រាប់អាវុធកងរាជរថកងរាជអាវុធហត្ថចាដូច្នេះយកនេះគឺសំខាន់ណាចាចាអញ្ចឹងយកនេះគឺខ្ញុំនៅតឡាយរថដែរណាគឺម៉ោងដដែលដូចមុនចាតែម៉ោងនេះគឺជាម៉ោងប្រសិទ្ធពរជ័យទៅដល់លោកសំដងស៊ីនិងថ្នាក់ដឹកនាំជាគ្រូជាតិនិងបងប្អូនខ្មែរទាំងអស់ដែលជាអ្នកស្មារតីការសាគឺជនជាតិខ្មែរ16លានអ្នកជាអ្នកស្មារតីទាំងអស់សាមន្តាសមរភូមិក្រៅសមរភូមិមុខសមរភូមិកណ្ដាលទេគឺពួកយើងទាំងអស់គ្នាសុទ្ធតែជាអ្នកចាចូលរួមជាតិទាំងអស់គ្នាចាននេះខ្ញុំនិយាយដដែលដែរកម្មវិធីនេះគឺប្រសិទ្ធពរជ័យទៅដល់ជនជាតិខ្មែរទាំងអស់តែជាដំណក់ឈាមចុងក្រោយរបស់យើងទាំងអស់គ្នាចាអត់អីបងខ្ញុំបាយចាយើងមិនទាន់ចាប់ដើមទេបើបងប្អូនណាសូមអញ្ជើញអូខេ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 ចាអរគុណច្រើនអរគុណច្រើនចាគឺបងប្អូនណាមិនទាន់ចូលរួមសូមអញ្ជើញមកពីព្រោះយើងកម្មវិធីហ្នឹងយើងមានមហូបចំណីយើងនឹងបន្តដល់ល្ងាចចាយើងអត់ទាន់ឈប់ត្រឹមហ្នឹងទេចាគឺយើងមានមហូបអាហារចែកជូនទទួលទានជុំគ្នាថ្ងៃនេះចាគឺជុំគ្នាជនជាតិខ្មែរនៅក្រៅប្រទេសជនជាតិខ្មែរនៅក្នុងប្រទេសគឺមានន័យថាខ្មែរតែមួយចាព្រះតត្រះហើយ9វិច្ឆិកាព្រះតត្រះហើយចាបងប្អូនក៏នៅទៀន6អាវចានេះជាទៀន6អាវហើយបងប្អូនខ្មែរតកំពុងតែអង្គុយនៅតាមកៅអីហ្នឹងក៏យើងត្រៀមទៀនអស់ហើយចាបន្តិចទៀតបងប្អូននឹងឃើញពន្លឺភ្លើងទៀនពន្លឺប្រសិទ្ធពរជ័យចាពន្លឺជោគជ័យចាពន្លឺរះគេហៅថាដែលប្រទេសខ្មែរយើងជាយូរមកហើយមិនដែលស្គាល់ពន្លឺនៃឯករាជ្យពន្លឺនៃសន្តិភាពចាពន្លឺនៃសេរីភាពចាពន្លឺភ្លើងទៀននេះគឺពន្លឺសេរីភាពចាពីព្រោះពិភពសម័យនេះកាលណាយើងមានសេរីភាពទើបយើងអាចយកពាណិជ្ជកម្មគ្រប់ប្រទេសបានបើយើងសេរីភាពអត់មានចាយើងមិនអាចខ្លាចខ្លួនទៅជាប្រទេសចាដែលមានពាណិជ្ជកម្មចិញ្ចឹមបងប្អូនខ្មែរបានទេអញ្ចឹងពន្លឺសេរីភាពនេះវាសំខាន់ណាស់សំខាន់ណាស់សម្រាប់ពិភពលោកសម័យថ្មីចាគេមិនអោយយើងគេហៅថាជាដឹកនាំកុម្មុយនីសវិបាករោពាណិជ្ជកម្មផ្លេចសំខាន់សំខាន់មួយចាអរគុណតាមមកទេបាទអាចារ្យទៀតណាចាចាសំខាន់តែទៅនៅណានៅណាបងតែប្រគុណស្អាតស្អាតអញ្ចឹងអូហ្នឹងហើយបាញ់តាមរកហើយទៅធំបងកាត់អូហ្វីសណាហើយយើងឡើងទៅអត់ខត់ក្នុងទៅលើណាចាខ្ញុំអរគុណច្រើនដែលបងប្អូនជាពិសេសខ្ញុំសូមនិយាយថាបងប្អូនអញ្ជើញមកបន្តបន្តមកពីព្រោះទោះបីយ៉ាងណាក៏យើងអត់ចប់ដែរយើងនៅមានពិធីរៀបចំមហាញ៉ាំជុំគ្នាទៀតណាបងប្អូនចាខ្ញុំចង់ឲ្យបងប្អូនមកចូលរួមសេរីសួស្តីសម្រាប់ប្រសិទ្ធពរជ័យទៅដល់ដំណក់ឈាមរបស់យើងចុងក្រោយចាយើងត្រូវតែរក្សាដំណក់ឈាមចុងក្រោយនៅលើផែនដីកម្ពុជាដាក់គៀននោះបងយកមកដាក់គៀននេះក៏បានកុំឲ្យដាក់នៅលើនោះចានេះដាក់នេះអូ
លុយណាគេទេខ្ញុំស្គាល់អត់ទេយ៉ាងណាអំពីជាមានកុំបើបញ្ជាក់ពីមានយកទៅអស់ស្រុកថៃនេះបានហើយបរមកងយកប្រទេសគេអាចទេប្រទេសតែមាននៅក្នុងរបបចាក់យ៉ាងគោលរបស់ប្រទេសរបស់ប្រទេសរបស់សាវមានតាមពុទ្ធិកាព្រះជាប្រទេសដែលហៅថាបដិរូបប្រទេសរបស់សាវយូរទៅក្នុងប្រទេសសំគូតែមានក្នុងក្នុងប្រទេសចេះយូរអាចចេះយកទឹកទៅបាក់ដល់ប្រជាពលរដ្ឋខ្លួនឯងវាក្នុងអំពីប្រទេសរបស់យើងស្នាប់ស្នាប់បដាជគុនមានសង្ឃរិកាបន្តិចបងប្អូនបងប្អូនស្ដាប់ប្រសាបដាជគុនមានសង្ឃរិកាបន្តិចមេក្រុមរបស់យើងបាយអរការនេះបាយពីប្រព័ន្ធសញ្ញាដែលមានហៅទៅទីកងបាទនេះ23ដុល្លាររបស់ចៅដោយថាគ្រប់គ្រងតែប្រចាំបាទអញ្ចឹងមកធ្វើឲ្យបរទេសនៅក្នុងវិញហ្នឹងគេបាយពីពូសនេះជាណាក្នុងបាទនេះមិនអាចមានប្រទេសណាលោកអង្គការបានទេហើយដល់យើងរបស់ចៅសញ្ញាក្នុងបាទនេះអាចមិនបានយ៉ាងកៅបាទគេនឹងប្រកាសគេនឹងប្រកាសពីយកបានប៉ុណ្ណាជាអង្គការប៉ុណ្ណាប៉ុន្តែសនីញ្ញាទីក្រុងប៉ារីសអត់ចឹងទេឆ្នាំមួយលើ100,000ហ្នឹង186,000ហ្នឹងគឺត្រូវធ្វើមើលប៉ុណ្ណាបើបើយើងធ្វើអញ្ចឹងវាមានតែបាត់បង់ឬបាត់ផងហើយជាច្រើនធំតែមានប្រជាជនវាគួរអត់ឈឺចាប់ពីទីបំផុសអ្វីដែលវាជួយយើងសង្គមបាយចាំ EA ផងពីខាងសហគមន៍អាមេរិកផងពីខាងផងតែជាប្រតិកម្មតែនេះគុំថាខ្លួនយើងទទួលបំរំរបស់យើងឲ្យប្រាក់ជួយសងអត់ប្រាក់ជំនួយទៅដល់ឲ្យជួយខ្លួនឯងទៅបានមួយពីទុកវេទនាប៉ុន្តែមេដឹកនាំរបស់យើងតាមគ្រាវតាមខោហើយមិនត្រូវតែខាងទេខ្វះបើនិយាយទៅតាមគុណិកម្មព្រះអាចបុគ្គលតែគ្មាននៅក្នុងវិជាធម៌តែខ្វះនៅក្នុងវិជាធម៌ហើយអ្នកដែលនៅក្នុងនៅជាមួយក្រោមនោះសុទ្ធតែកៅសាហាវសុទ្ធតែភ័យសុទ្ធតែបារម្ភរួមនៅនឹងការភ័យខ្លាចនិយាយតែរបៀបចូលនិយាយតែទៅជាប់គោលនិយាយស្អីក៏តាមឲ្យតែនិយាយខុសពីគោលការណ៍និយាយខុសពីទិសដៅរបស់គេនិយាយខុសពីគោលនយោបាយរបស់គេសុទ្ធតែខ្វះជាតិអស់ចឹងហើយតាមតែជាតិតាមតែមានក្រុមនិយាយចូលទៅអស់មានពេលវេលាតោះតាមគួរដើម្បីជួយរំលឹកអមវេរធម្មជាតិរបស់យើងបច្ចុប្បន្ននេះឲ្យស្គាល់នៅអ្វីដែលការអង្គការសហគមន៍ជាតិបានលះបង់តែនៅលើពិភពលោកនេះមិនមានប្រទេសណាមួយដែលមានការទទួលស្គាល់ពីអង្គការសហគមន៍ជាតិមានការជាគ្រប់គ្រងអង្គការសហគមន៍ជាតិទោះជាប្រទេសណាទេតែជាអសល់ដល់បុគ្គលខ្លួនតែនឹងអង្គការពួកតែនឹងអង្គការបងតែនឹងមានសុខរបស់ខ្លួនឯងគឺមានពីក្តីសុខតែដីសំដីទៅនិយាយចេះខោសុខតែបន្តិចសុខតែបំផានឲ្យតែអ្នកណាមានការជួយជួយផងក្នុងពីខ្លួនសុខតែបន្តិចចោលទាំងអស់នឹងឲ្យបានជួយឲ្យខ្លួនឯងមានជំនួយទៅក្នុងប្រទេសមានការពេញតាមានការបរំបើតែតាមពេញបើតែតាមបរំបើតែតាមខ្លាចចេះហើយមានតែមកចូលឲ្យមានយោមកចាស់មកតែខុសគ្នានឹងតែជាយោមកគឺមានចេតនាគ្រប់គ្រងវិរៈជនគ្រប់គ្រងអ្នកដែលស្វែងអាជីវកម្មគ្រប់គ្រងអ្នកដែលគ្រប់ទៅតាមគោលការណ៍វិជាសតៃពិសេសគ្រប់គ្រងលើសិទ្ធិសញ្ញាទីក្រុងប៉ារីស23ដុល្លារតាមបីឲ្យពលរដ្ឋថ្ងៃលើក្នុងតែបន្តក្នុងតែបើស្វែងរួមនៅកសាមានការពេញខ្លាំងទីគាត់ថ្ងៃខ្លាំងណាស់អ្នកថាមានការឲ្យរត់ចេញពីសក្តិរបស់រុស្ស៊ីការទៅចាក់គ្នារុស្ស៊ីមកវិញបើគ្នាមិនថាគេរត់ទៅអីហើយបើគ្នារត់ទៅតាមចាក់គ្នាមកវិញអាចចាក់ទៅតាមទៅសុភីគ្នាតែមានអីចេះទៅទៅចុះចាំតែមកថាមកពីអីមកពីមេរបស់យើងមានក្រុមជាធម៌មានមិនមានតាគ្មានទៅកណ្ដាលគ្មានទៅទីតាមានទៅបុយថាមេថាបងមានក៏បាក់ខុសតែយកតែខុសយើងតែតាមការខ្វះមេត្តាចែកឲ្យតាមការខ្វះលើគុំមានព័ត៌ហើយ
người có nghiên tâm trong bình yên hoa hỏi giảm ma chất để luôn lên không luôn luôn nghiên tâm trong bào ná để chăm tay đi ra luôn lên ở tây thả luôn lên tây thả bỏ rộng ấy chắc ai đã tây ở phong tây thả tây thả phong tây thả bỏ rộng vì để diễn vô một phong nghiên hỏi không chăm chán cổ phúc là tây lốt nên mai hai chiếc chui ở phong tây thả và có thêm một quy của cuốn để nghiên tâm trong bình yên hoa hình ấy cả nam của phong tây thả dương quốc tịch bàn sau này dương cảnh năng và dương năng và mang tốt một cái đấy dương lên thầy hào dương lên hoàng hào dương lên tỏ hào nhất chúa thái chứa của quốc tịch này sọc chẳng hơi xuống và tôi không biết ơi tên của tôi không biết bà con nè mà nè chua xà ran ve năng mịt mặn dịp đã và đặt cho con chăng nè dương chỉ con không ai tụ bày cho chất cơ dương thời tầm biến con là thò đấy nè xà ran xà cần nhóm con là trang prà tha dương trời tè rẽ xa con là thò con không ai nè bật tai bật vô nhóm đằng thế bật tai không ai còn trời thời chăng mình ăn gì chẳng thế đó saran ven cài prai lang á tật đầy dương thông thê nha nè bụi bồ dương của mình bụi thỏa mà đá ta không ao kì ao lươi mình tích mình tui màu bóng bạch à rơi thỏa dương ọ ná bình lâu ta nợ lươi nồng anh mơ chồng dự gỡ lưu là bạn có ăn dây ai lưu tới cho lâu bố có rõ đông dây lưu ra
យាយទៅអត់ដឹងលឺថ្ងៃនេះទៅទៅឆោកន្លែងនោះបារោយចាឆោនោះមកចេះអូនសែនក្លឺមកសូមត្រង់ណាលឺទៅណាទៅថាថ្ងៃនេះយើងមកជួបជុំគ្នាដើម្បីទីតាំងនោះអនុញ្ញាតសម្រាប់ទីលេងលោកមួយអញ្ចឹងទៅជុំទៅមានចារប្រទេសជាតិរបស់យើងបានទៀងទាត់ទៅទីទៅតែស្រីធានហើយបានប្រទេសជាតិយើងមានឯករាជ្យពេញលេងបាយពោគឺថាកិច្ចផលិតការទីសង្កត់របស់ពលកុំនីជាពូសុំដូចនេះខ្ញុំគណៈសូមគោរពសូមអរគុណព្រះពុទ្ធរតនៈខណ្ឌរតនៈសំរតនៈម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រះសាទាំងអស់ហើយបងប្អូនទាំងអស់គ្នាសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនសុខក្រុមគ្នាសាធុគ្នាសូមគោរពដល់បងជាទាំងតោយត្តយន្តោពុទ្ធិយមូលិសក្យានំអន្តិវៈតនោឯវង្វាំងវិជ្ជយោហោយជាសិជ្ជយមង្គលេនបសាជីតកលំទេសិសេបតវិបោងករេអភិសេកេសក្កពុទ្ធិនំអគ្គបាតោបមោតតិសុញ្ញាខាតំសុញ្ញាកលំសុខភិតំសហតិតំលោកណោសុខោអតោយទុយិតំប្រមាចារីសុខតិអេណាកាយកោយោនិតិយោសំសុខតិអេណាកាយកោយោនិតិយោសំសុខតិអេណាកាយកោយោនិតិយោបត្យាកេណានិកថាតលប្រំត្រាក់ទេបត្យាកេតេកោវតុសាប់កំញ្ញាណរាងញ្ញាគុលទាំងពួងចូលមានដល់អ្នកអរិយធម៌ទោសាបតិវតាសូមទេវតាព្រះអស់បីបាច់ព្រះសាននៅអ្នកសាប់ក៏ពុទ្ធិយនុភាវិញ្ញាកោយអាមុភាវនៃប្រពុតជាមិនចាររាល់ព្រះអង្គសាប់ក៏ធម្មនីនុភាវិញ្ញាកោយអានុភាពនៃសទ្ធាទាំងពួងសក្កសង្ឃីនុភាវិញ្ញាកោយអានុភាពនៃប្រសង្ឃទាំងពួងសទ្ធាសោតិក៏បានទៅទេសួស្ដីទាំងឡាយចូលមានតំអ្នកឲ្យតាមសក្កាសពេលអ
Lục Châu, xong chắc là chúng tôi vui và
Facebook đây, like đây, cứ là
tu tài trúc chiên cũng coi chiên thì không có bị phương ta sang xa sắp chân ăn hơi con lô nên ta để chê ta con lô bàn rôm xong được kiên chung được chiên chung phần tài tiết bất ở vây đó không là xong được kiên chung bàn để trông đua sàn chung tài tài trình sân cô lô bốt như này để bàn tăng tăng nên dự sản phẩm tiết chiên sơn ước hà tăng của chiên tầng mua cứ nên được tăng tay của con lô tầng đá cốt được chứ đây ngay đi đã bọn ôn dương kinh ông đã bọn kia đây thì trong lòng đây tôi đi chết đi ngay đồng chiến chắc làm một bàn nhìn cho làm một bọn mềm bọn bàn tay dương kiến tất chết chứ chắc buông xuống xong ao tê bà ta bọn bên tê bà ta là cực rộng tê bà ta là chiếc buồn tê bà ta là căn tê bà ta là chiếc như mặc bọn bàn tay bọn tay tê bà ta đây chứ không xa ra trong đấy thì bất chiếc điên chết thì gọi tay về tinh thần nhặt ra tay vừa tay tu lên tổng vừa acrop được về cha cha lên trên mình thảm được chứ này ngay đi cô cùng nhau để dương chung chung khi cứ dương xong bằng tay tiếp càng mình đi cũng như là toàn cô nên một hàng chung đầu có cùng thả dương để chọn có tiên trên buông xuống to tổng nai biết được cung điện quan của bọn cung mai chạy non sông chạy ra sông nơi có bài tê khai ở đây nơi tam tê viết chạy bọn cung tay tôi được nào sầm rốt châu nơi biết được cung bọn cung mình thì tầm bay tiên kia tầm bay khoan đô nơi bọn đại ca tiên kia vô để lên thiết ở trên đất tài cơ bọn đàn tên con màu lúc đầu tiên à toàn xong đèn xì chỉ là tiền xây đi lại qua bàn lẽ mong nên chỉ biết nên biết là đại thì không còn là chúng ta cái hy vọng nên sắc phai cùng với đạt với cái tiên chiến chú bây chia bỏ không sai cắt tay nên ca hơi lần nào thằng lòng bị nơi thì còn lòng bị bằng cứ bị thị ổn tiền nè bị thị ổn tiền nè nâng không biết được cung rồi bao giờ cứ sau khi mà nâng ba ngào cung mai cho nó nước cho là chị yêu cho cô tôi chị cả chị yêu chị yêu chị yêu nhưng xong lại là cung hai và xong thì chọc cái này xong học cung và xong học cung tôi tao tôi đi theo sâu mình chơi nô riêng nô ấn và tại vì bậc thiên CNRPA CNRP nô tì cầm một đá và hai nô so si thái sâu mình chơi một tay sắp đại thái và sâu chơi Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ជើងទៅមានជំនាញគុណវត្តរបស់ទៀនសូមឲ្យអរគុណដែលការគោរពដែលយើងឃើញទៅតាមពេលពួកនេះឲ្យយកអរគុណទៅជាការអរគុណគម្រោងការមកពាក់បងប្អូននិងស្វាគមន៍បងប្អូនមកជាមួយយើងនៅជាផ្នែកទៀតតើយើងអាចសម្រាប់ផ្នែកម្នាក់អានេះខ្ញុំនិយាយតែសិនបងប្អូនរបស់ពេលពួកថាអរគុណនៅទីកន្លែងរបស់ផ្នែកនោះក៏ស្គាល់ខ្ញុំច្រើនដែរអ្នកកម្មការទី23ក៏ស្គាល់ខ្ញុំច្រើនដែរថាតើអរគុណដែលជានេះនឹងថាខ្ញុំគោរពជូនប្រារព្ធក៏ដឹងថាដើររូបខ្មែររបស់ជាអ្នកនោះថាតើយើងមានសតិអរគុណថាជាខ្មែរនេះរីកអរគុណមកជាមួយខ្មែរនេះទីណាអត់ទេជាខ្មែរគឺពុទ្ធព្រះជាគ្រូខ្មែរនេះអត់ទេជាខ្មែរអញ្ចឹងមកវិញខ្មែរនេះឯងសម្រាប់ខ្មែរវិញចឹងបានថាខ្ញុំវាមានអរគុណដែលជាកងទ័ពបងរាល់ប្រពន្ធអានោះខ្ញុំយល់បើសិនខ្ញុំដឹងមិនច្បាស់ទេក្រៃលោកពូនោះគេយកពូនៅជាការកសុព្រះវិរឬមួយជាការកសុពូធំឬជុំពីដើមមកទៅជាវិញខ្មែរមានអរំទីក៏បើសិនជាខ្មែរបែរជាមិនទេបាទខ្ញុំនិយាយបងប្អូនចេះគឺថាក្រុមវិរអសាសាជាបាយជាគាត់ខ្ញុំបាទអូខេពេលឡើងជ្រៀងអីអីថតទៅអូខេថតរីកាយរីមកហ្នឹងយ៉ាងបាយបាយការវត្តាកាយចិត្តនេះមិនបាត់ទេគឺថាវាមានប្លង់ថា B C របស់គេអញ្ចឹងប៉ុន្តែសម្រាប់បងប្អូនយើងចេះខ្ញុំសូមពីបងប្អូនដែលទៅដល់ទៅថៃអើគេចិត្តមកពេលគាត់មកទៅហើយសូមពេលជឿចូលអត់ទេយើងរេចាញ់មនុស្សចឹងចាំបានតែប្រហែលនេះណាអើរេចាំរេគេតាប់នេះហើយចាំពេលក្រោយថតព្រោះមិនដែលជាជាប់ចំចំញោមការទទួលហើយទទួលចាំហើយយើងយកបានដាក់ទេតនាទេតនាមានស្រាប់ជំនឿរបស់ឆ្នាំក្នុងឡងដែលរៀបចំទទួលបងប្អូននោះហើយពេលថាប្រហែលតែថាចំពោះគេការប្រទេសគឺថាចំពោះប្រទេសហាមណៃមួយដែលបងប្អូនបានប្រកាសថាជាប្រទេសគឺលោកតៃយ៉ាងជើងចំពោះមានខ្លួនគាត់គឺថាអមបាសដឺថ្មីនេះណាគាត់ហើយមានទង្វើច្រើនក្នុងការជួយរបស់យើងជាមួយអឺរ៉ុបដើម្បីឲ្យលោកលៀនបងនឹងថាថ្ងៃនេះធ្វើរំលឹកបើខ្ញុំសូមបើកបងចောင်းម្លេះមកថាបងអូនយ៉ាងចောင်းលោកលៀនដែរតែចောင်းចាទៀតហើយមកមកទៀតហើយសូមបងអូនបើចេះរបាយការណ៍របស់លៀនទៅទីពីព្រោះអានេះសូមលក្ខណ្ឌនៃអាជីវកម្មទៅដល់ការនិយាយគ្នាលោកលៀនធ្វើទៅតាមសំណើរបស់អន្តរជាតិណាអញ្ចឹងបានថាខ្ញុំជឿឬបងអូនថាកុំចេះចុះឯងកុំឲ្យឯងចេះចុះឯងទៅនិយាយឯងចេះចុះទៅអានឹងថាសូមបងប្អូនទុកគេហៅថាអំណាចឬមួយសេចក្តីសម្រេចរបស់ឯងឯងនឹងលោកវិទ្យាល័យទីមិនអរាជាបាទហើយកុំចោលថាវិញគាត់តែធ្វើរឿងលើមុនទៀតហើយអានឹងខ្ញុំបើខ្ញុំយល់មិនទេបានទេក្រុមប្រជុំជុំច្រើនដែរមួយណាក់នាំនឹងដោយលោករាជទីនេះសម្រាប់តាមស្ថាប័នហើយជុំយ៉ាងណាដែរមើលជីអត់ត្រូវទេបាទខ្ញុំមកមិនតែនិយាយថាវាមានសម្រាប់ជ្រៀងបងប្អូនឯងជឿទៅសូមគោរពពីនេះអ្នកដែលទទួលយើងនៅបកហ្នឹងតើគេឲ្យយើងធ្វើយ៉ាងម៉េចហើយកិច្ចការហ្នឹងគឺថាកិច្ចការប្រទេសគឺថារੂបំផុសនឹងមានការឯកាឡើងយ៉ាងរួមរេចគឺថាមានការសម្រេចរបស់ថ្នាក់ដឹកនាំដែលមានលោកធានីដែលទីដែលជាអ្នកសម្រាប់ជាមួយអាចត្រៃប្រមាណអ្នកទៀតដើម្បីគាត់ប៉ែនទៅតាមកិច្ចការដែលបើយើងទទួលតវិញនៅលើតារាងណានៅលើសមរភូមិណាតើវាទៅគាត់យ៉ាងម៉េចពីព្រោះអាកាសនេះតើវាគាត់លោកគាត់លឿនណាគាត់រយៈពីរថ្ងៃគឺគាត់ប្រវេសន៍ហើយនឹងមកគេបានថាការគាត់ប៉ែននឹងក្នុងប្រទេសថៃនោះហើយនៅលើលក្ខណៈអន្តរជាតិដែលមានគាត់ដែរមកទៀតព្រះសង្ឃក៏បានអាចមានថា
ការបរំលើជីវិតរបស់លោកវិញ្ញាណនឹងថាវាគឺគិតខ្លាំងណាស់អានឹងពុកម៉ែបងប្អូនតែឯងតែបរំលើនឹងថាយើងគិតខ្លាំងបងសុលេអានឹងថាសូមបងប្អូនរួមជាធម៌មេត្តាថាបរំរំជួយកាន់គិតខ្លាំងពីព្រោះថាអពួតទៅទៅបានរលែកមកយើងណាតែមកថាអ្វីៗយើងគិតតែណាមិនបាត់ទៅហើយតិចទៀតតទៅបានណាបាទយើងថ្ងៃនេះសាកាប្រត់គ្រឿងទៀននឹងសូមឲ្យគ្រឿងទៀនសន្តិភាពគ្រឿងទៀនដែលជាបេះដូងរបស់ម៉ែនឹងសូមឲ្យបងប្អូនដែលកងរាជវុធជាពិសេសដែលមានជាមីខ្មែរនិងមកជាម៉ែដូចបងប្អូនដែលប្រាវុធនៅប្រទេសកម្ពុជាដែរសូមឲ្យយកក្នុងទៅជាការវិញទទួលគ្រឿងទៀនដែលនេះទទួលថាការីទទួលបងប្អូនរួមជាតិដែលជាជាមីខ្មែរនឹងមានដើម្បីយើងដល់សាមគ្គីបានយើងវិញបាទសូមអរគុណពីអរគុណបាទសូមអរគុណពិធីអត់ទៀនណារីរត់តាតែលោកតាសសិដ្ឋាបាទសូមអរគុណអឺខោកាទីដែរលោករីរួនលោកអ្នកសាថាអឺគឺទៀនដែលជាតំណាងឲ្យពលឺខ្ញុំសូមអឺយ៉ាងសង្ខេបបំផុតអឺកម្មវិធីបដគ្រឿងទៀនពីរួមបងប្អូនយើងខ្លះក៏អត់បានដែរទេប៉ុន្តែអឺនេះគឺជាការណែនាំពីថ្នាក់ដឹកនាំរបស់សង្គមជាតិអឺគឺចាប់ពីទី31យើងបានរកពិធីដកទៀន9ដើមបងប្អូនដែលនៅ Facebook គឺដក9ដើមតែម្ដងបាទចឹង31 31 9ដើម1 8ដើមថ្ងៃទី2 9ដើមថ្ងៃទី3គឺថ្ងៃនេះហើយបាទថ្ងៃទី3យើងទើបយើងមាន6ដើមបាទហើយបន្តបន្តរហូតដល់ថ្ងៃទី8ដែលដើមហើយបន្តពីនោះយើងនឹងសង្កេតការសកម្មភាពថ្ងៃទី9ទាំងអស់គ្នាបាទខ្ញុំកាន់ទៀនម្នាក់ឯងឡើងមកឡើយបន្តទៅទៀតនេះខ្ញុំសូមបាទទេណែបាទទេលោកអាសើសរិទ្ធបាទយើងសូមសូមជម្រាបពីណាសូមកុំឲ្យមានការបង្ក្រាប
ុំសាឡាបាទសូមជើញលេងឡើងជ្រៀតហើយចាំអឺបងបងស្រីស្រីម៉ែប្រុសប្រុសជ្រៀងបងជួយជើញទៅខាងខ្លួនយីសាក់ឡាងបងមកយឥឡូវសូមសូមមៃក្រូហ្វូនទេហើយបងប្អូនដែលតាមស្ទូជាបានអឺមកជួយជិះអត់សូមសូមបងណាបងយ៉ាជួយចាក់តាមមកបងអត់ទុំតិចបាទបាទចុះកន្លែងចុះជិះរូបជួយចាំលោកគេឡើងឡើងចាំបងប្អូនយើងអាចអូខេអញញឹមឲ្យចាប់ផ្ដើមទៅបងអូខេតោះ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 1 2 3អញញឹមទៅចូលរួចចាំចាំហាបាទសូមអរគុណ
ណាគេរស់ពេទ្យដល់មែនទេល្អហ្នឹងឥឡូវនេះយើងជួយចូលដល់កម្មវិធីដែលសំខាន់ដែលអនុមោទនាបងប្អូនដែលជួយមកនេះបាទតែចាប់តែគុំតែប្រទេសរងចាំពេលវេលាមកដល់ហើយគឺជាពិធីបទានបាទអញ្ចឹងខ្ញុំសូមអញ្ជើញអានេះអានេះខ្ញុំទៅយកទៀនខ្ញុំវិញពុំសាទៀនមួយដល់អត់កាន់វិញដល់ជាដល់លើទៀនយកសុខគុណរបស់យើងមកអយប៉ុន្តែខ្ញុំចង់តាមអត់មានអត់ផងណាអើកត់អត់សិនមកក៏មកថតនេះសិនអូខេដល់ដល់ចាំអូទៅអត់មកសាទៀតកាលនោះបងហើយមានមានទៅមកឆាំវាអត់សាយវាមិនហ្នឹងអត់តប្រធានស្ដេចទីអ
ឯដំសំរងស៊ីជាភតិជាគាត់បាទខ្ញុំនឹងប្រគល់បាច់ប្រពន្ធនេះជូនដល់អ្នកម្ដាយសូមអ្នកម្ដាយជូនបួងសួងដល់វត្ថុស័ក្តិសិទ្ធិសូមសូមជួយថ្ងៃនេះខ្ញុំសូមអរគុណអូខេសូមមកមុនស្ងាត់បាទសូមគុំមានការរំខានទៅអរគុណបាទថ្ងៃនេះខ្ញុំសូមបួងសួងរតនត្រៃដែលជាស័ក្តិសិទ្ធិសូមជូនលោកសំរងស៊ីភរិយាគាត់កូនខ្មែរនិងកូនខ្មែរគ្រប់ប្រទេសទាំងអស់ដែលក្រៅប្រទេសក្នុងប្រទេសធ្វើដំណើរទៅសូមឲ្យមានសន្តិភាពសូមស្អាតបានសុខសบายទាំងអស់គ្នាចាំសូមបួងសួងបាទសាសនាព្រះអង្គដងកើតតេពួនមុខទួបងឯព្រះអង្គស្វែងឆាត់តែលោកជាប្រណីតទឹកព្រះអង្គទឹកសូមជួយការពារលោកសំដាស៊ីនិងភរិយាគាត់ឲ្យនៅបងប្អូនប្រជានេះតែខាងទឹកងងខាងកំពុងឲ្យទៅចូលប្រទេសជាតិយើងវិញសូមឲ្យមានសន្តិភាពព្រះអង្គដល់ការទេពួនមុខទូបងមេអង្គក៏ព្រះអង្គក៏ធម្មនិមចេកនិមចំព្រះអង្គក្នុងកលិងព្រះអង្គក្នុងសម្បើព្រះអង្គក្នុងស្ទុកអង្គក្នុងបាក់ខែងព្រះអង្គព្រះយេស៊ូវពីញាណលោកពីញាណលោកដែលលោកតាមឡៃពីញាណលោកជុំទៅទីពីញាណលោកជាជាដៃលោកជាអ្នកស្នេហាជាតិទឹកប្រមាណជួយគាត់ទៅលោកបាត់បានខែរសាដៃខែរសាប្រទេសជាតិអស់លោកទាំងអស់ដែលមើលទៅចូលប្រទេសជាតិយើងលោកសំរងស៊ីនិងភរិយាគាត់និងបងប្អូនយើងដែលដឹកនាំទៅទឹកប្រមាណសូមឲ្យមានសន្តិភាពសូមឲ្យសុខសប្បាយទាំងអស់គ្នាសូមឲ្យស្ត្រីមកពីមុខពរវិជាឆ្ងាយស្ត្រីមកពីឆ្ងាយសូមឲ្យវិញ្ញាសន្តិឲ្យវិញ្ញាសន្តិសូមឲ្យវិញ្ញាសន្តិជ័យយោ9វិជ្ជាជ័យយោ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 ខ្មែរអមតៈជ័យយោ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 ក្នុងបកសង្គ្រោះជាតិជ័យយោជ័យយោជ័យយោរាជ័យរបស់ប្រជាជាតិប្រជាជ័យប្រជាជ័យប្រជាជ័យរាជ័យរាជការ ICC ហៅហ៊ុនសែនទៅតុលាការកាត់ទោសបើទីនេះលលាយខែណាក៏សុំឲ្យអាយុនឲ្យវាលលាយដូចទីនឹងអញ្ចឹងសុំឲ្យអាយុតែអឺបើអ្នកបងដែលបងស្រាំងថ្ងៃនេះដូចថ្ងៃក្នុងថ្ងៃនេះជាពេលវេលាដ៏ល្អបំផុតសម្រាប់បងប្អូនខ្មែរទាំងអស់នៅទីរងរងវិញក្នុងថ្ងៃនេះគឺជាថ្ងៃដែលមានរស្មីចាំងចាំងដល់ពលឺទៀនពលឺទៀនគឺជាពលឺសង្ឃឹមជាដីសង្ឃឹមជាដីពលឺភ្លឺថ្លាដូចថ្ងៃក្នុងខ្ញុំក៏សូមអរគុណដល់សូមគោរពសួរដល់គុណប្រធានត្រៃទាំងអស់នៅក្នុងស្រុកខ្មែរដែលថែរក្សាទាំងអស់ហ្នឹងគឺថាសូមលោកជួយថែរក្សាបីបាច់ទស្សនោមីទាំងអស់សូមលោកជួយថែរក្សាបីបាច់លោកទានស្ដីពីសម្រាប់ស៊ីកាងារនិងគណៈកម្មការទាំងអស់និងគណៈកម្មការទាំងអស់ព្រមទាំងបងប្អូនទាំងអស់ដែលជឿទៅពីទីចិត្តទីឆ្ងាយពីគ្រប់ទេសក្នុងពិភពលោកនេះនាំគ្នាទៅទាំងអស់គ្នាហើយប្រញាប់បងប្អូននៅឯស្រុកគេសៀមគេទៅខាងតែអាស៊ីនេះគឺថាហើយបងប្អូនជាទាំងអស់ដែលនៅក្នុងស្រុកអស់គ្នាសូមឲ្យលោកអរគុណអស់ជួបប្រតិការចិត្តនេះសេចក្តីសុខសុខអរហូតដល់បានទីចាប់ទាំងអាយុបានបន្តជាយើងឲ្យទៅលើលទ្ធិប្រជាធិបតេយ្យសេចក្តីភាពជាតាតតជាយោក្បែរមកតាយោជាយោជាយោសូមបន្តទៀតសូមបងប្អូនណាដែលចង់មានបួងសួងសូមចេញលោកគ្រូកិច្ចការគុំតាមសូមចូលរួមដើម្បីការបួងសួងបាទសូមចេញបាទបាទបងប្អូនមកជួយជាជំនួយបាយរលនពូទៅថាជាក្នុងលោកមានគុណរពុទ្ធរតនៈធម្មរត
ជាជនខ្មែរសូមឲ្យប្រទេសខ្មែរមានសន្តិភាពប្រជាធិបតេយ្យសេរីហើយសូមឲ្យខ្មែរចម្រុះចម្រើនហើយសូមឲ្យរបបកុម្មុយនីសវិលសន្តិខ្ញុំសូមអរគុណបាទសូមបន្តសូមបន្តទេបងសូមជួយពូអូជាបន្តបន្តទៀតជួយជួយអ្នកម៉ាក់អ្នកម៉ាក់ជួយបងបងប្អូនណាដែលចង់បួងសួងយ៉ាងម៉េចគឺបាទបាទនៅយកគំនិតណាបងនិយាយសិនហើយគាត់និយាយសិនសាសនាចុះផ្នែកតែប្រមាណ3ខែផ្សារលោកជាស្ដីទីនឹងព្រមទៀតតែផងតែប្រមាណបើបាត់បាក់ឲ្យចិត្តត្រូវមើលឃើញសោះសូមឲ្យទួបំ៣នាងចិត្តនាងចំនាងបើកូនផ្នែកនៅទីណាដែរចេញមកឆាប់ឆាប់មកជួយបាត់បាក់សូមស្ងាត់បងប្អូននៅពេលដែលយើងបួងសួងចា៎ព្រះខ្ញុំសូមបួងសួងដល់ទេវតាដែលបានថែរក្សាទឹកដីប្រទេសកម្ពុជាយើងសូមឲ្យព្រះអង្គជួយថែរក្សាលោកទានស្ដីទីសំអាស៊ីនិងដឹកនាំសង្គ្រោះជាតិទាំងអស់បងប្អូនជាមួយប្រជារដ្ឋខ្មែរទូទាំងប្រទេសខ្មែរនិងទូទាំងពិភពលោកដែលចូលរួមស្ថាបជារំដោះទឹកដីយើងឲ្យរួចពីនឹមត្រុនតាកុំមនីកម្មកាសជាពិសេសឲ្យរួចផុតពីក្តីដែលកាន់កាប់ពីជនរដ្ឋការហ៊ុនសែនសូមឲ្យបងប្អូនខ្មែរទាំងអស់ទទួលបានសេរីភាពនៅក្នុងពេលចាប់ចាប់ខាងមុខនេះគឺ9វិច្ឆិកាដល់ជ័យនេះខ្ញុំសូមឲ្យបងប្អូនខ្មែរទាំងអស់គ្នាទៅតែទទួលនៅក្តីត្រូវតែទទួលក្តីពរជ័យពីទេវតាដែលបានថែរក្សានៅទឹកដីអង្គរដ៏បបោររបស់យើងទាំងអស់គ្នាឲ្យបានជោគជ័យខាងមុខនេះជ័យយោខ្មែរអមតៈជ័យយោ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 ប្រពន្ធមេជកាជ័យយោជ័យយោជ័យយោសូមបន្តទៀតចាសូមអរគុណសូមបន្តចាសូមជ័យមិសារាជយោតៃអូខេឥឡូវនេះជា last one សម្រាប់អូខេកំត្រាំងហឹងសំការចាសូមសិទ្ធិពរជ័យដល់ទីស្ដីការសំសុំសាសនាពរជ័យដល់ទីស្ដីការសំសុំសាសនាសូមសិទ្ធិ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 ពរជ័យដល់ទីស្ដីការសំសុំអរជួយកំចាត់ពួកអាកញ្ចេះយួនអាកញ្ចេះចិត្តអាកញ្ចេះពួកអាខ្វាក់ហ៊ុនសែនអស់ឲ្យវិធានសន្តិបើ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 ពួកវាត្រឡប់លើឡើងទៅពួកអាកញ្ចេះយួនមេតបយួនមហាតៃយួនការពារជាសុខអាកញ្ចេះយួនអញ្ចឹងមានអីមានតែមានចាក់មានអត់មានតលោកតាខ្ញុំមើលជួយកូនចៅបានជួយទេទាំងអស់គ្នាសាធុបាទឲ្យមានសមត្ថភាពអស់សូមឲ្យបានជោគជ័យឈ្នះឲ្យមានសុខណារបៀបគោលខ្មែរខ្មែរមកថ្ងៃទី9ខែ11ឆ្នាំ2019អឺមានតែចង់ក្រោយនឹងហើយអញ្ចឹងអត់មានស្អីប្រាប់ពីសាវីនេះទេពេលនេះពេលរបស់មិនស៊ីទៅពេលណាសូមងើបតែអស់គ្នាហើយឲ្យម៉ែខ្ញុំប្រកាសខ្លួននៅគល់ដែនណែអរិយាទៅជួបលោកចេញអស់ផងឲ្យម៉ែខ្ញុំភ្លេចទៅមើលឃើញអត់តែរៀវកាប់មូលចេញអត់បើខ្មែរបុកចូលមកប្រទេសជាតិដល់សុខណាយដល់សុខអង្គសូមជួយតែអស់គ្នាជាសាអរគុណសាធុកាបកូនឯងសុំបងប្អូនថតថតថតមួយថតមួយបងស្អាតឡើងលើទាំងអស់ថតស្អាតបាទអឺយើងមានពុទ្ធលីងយើងកាន់អានោះវិញបាទយើងមានកាន់ទៅថតអូខេតាមទៅទៅថតទៅបងឡើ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 ងជិះឡើងទៅអស់អរេបងចូលតាមក្រោយចូលតាមក្រោយបងថតបាទតាមខ្ញុំសុំឡើងទៅចូលមកជួយនេះអត់សុំជួយទៅបងគ្នាអត់បានមនុស្សម្នាក់ហើយខ្ញុំមកជួយចាស់នេះនឹងមកជួយនេះទៀតទៅណាមកជួយនេះទៀតនេះអ្នកទៅ
จ้อยๆๆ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 
អាយបាទឯនេះតារាហ្វេសប៊ុកខ្មែរអស់បងប្អូនស្គាល់ហើយបាទអរគុណច្រើនចាជម្រាបលោកសួរយកកាយកកាយជួយចាប់កាយកផ្កាមួយដុំទៅយកតារាខាងនោះអត់មានឯតោផ្កាយកតារាខាងនោះអស់ហើយខ្ញុំយកតារាខាងនោះហើយអស់ហើយចាយើងទៅជួបជុំនៅខាងនោះនៃពិសាហាចាយើងទៅចាក់ទៅខាងនោះវិញចាឲ្យជួយអត់បានជួយមកជួយអត់អីអត់អីចាយើងទៅខ្ញុំទៅខាងនោះស្អាតណាស់មិញហ្នឹងហាមកកតុបតាក់តាអូអានេះអីស៊ីតាងាប់ញោមអាងឹតអាងឹតស្មាស្អីគេនៅក្រៅស្គមទៀតក្នុងស្គមហ្នឹងនៅក្រៅមើលទៅធំថានៅក្រៅនៅក្រៅ50គីឡូអីនៅមិញដូចស្អីដល់ពេលមកដល់នេះដូចច្រើននេះអេនាំគ្នាមកចុំហ្នឹងតើមើលនេះយើងរោចាដាក់គីនេះសិនហើយញ៉ាំសិនចាំសិនចាំថតក្រោយមិនទាន់ទៅណាខ្ញុំចង់ថតម្ហូបអាហារតិចសិនបងប្អូនចានេះមានម្ហូបស្អាតគួរឲ្យចង់ញ៉ាំហ្មងមើលអើយសាតែចង់ផៅពិសេសពិសេសហើយនេះចាអូយគួរឲ្យចង់ញ៉ាំជាងគេអានេះហ្មងខាងអីគេបងប្អូន7ទឹកហ៎សំពីអើតោសនចាខ្វាយទាខ្វាយតយថៃជៀនបាត់ថៃជៀនតិចឲ្យល្អមើលអូសុខសុខស្បាយមិញអើមកហាទៅទៅណាមកកុំសួរគឺសំងាត់ញ៉ាំពិសេសគេមកឲ្យសួរឯងណ៎បាននេះមកអូយស្អាតដល់ហើយខ្ញុំដាក់ត្រង់នេះចោលសិនខ្ញុំទៅថតអ្នកនេះមួយបងប្អូនមើលបងប្អូនសូមអញ្ជើញចូលរួមចានេះបងប្អូនស្រុកអាមេរិកបងប្អូនស្រុកខ្មែរមើលមកគួរឲ្យឆ្ងាញ់ណាស់លោកអើយហ៊ុនសែនសន្តិភាពឥឡូវទៅចេញជាគេអញ្ចឹងហ៊ុនសែនកែសន្តិភាពភ្នោខ្មោចយើងគឺសន្តិភាពត្រឹមត្រូវគឺអញ្ចឹងចាសួស្តីមើលមកហើយអូយគួរឲ្យស្រឡាញ់មែននារីសង្គ្រោះជាតិនារីសង្គ្រោះជាតិគឺពិសេសពិសាស្អាតដល់អូអរីជីណលហ្នឹងស្អាតដល់ហើយណាគួរតែសែនឲ្យខ្ញុំមួយនារីសង្គ្រោះជាតិ
นารีสังครัวเจี๊ยบจานไหนน่าจานถอดอ่ำตอนอ้อยจางมวยเส้นเอาเลยโยตะปันนึงเส้นมาหน่อยแล้วกินดำหูไก่ไหมคะจางใส่เจงใส่เนี่ยเสื้อสไลด์เสื้อสไลด์จะออกกุญแจมาเอาดอกชิ้นใหญ่ย่อมส่งจานในมุนเก๋ย่อมบางบ้านดังไงนี่อเมริกมินไอ้เก๋กับไอ้ปอลตักเอ้ยในดามอเมริกมินปอลตักตีนะจำเอินตีตีนะไก่ล้างแต่ย่อมปอลตักในตรอกขมายไปไงนี่ถอมติดสันน่ะถอมในสกอเมริกสันน่ะสมัยติดเตี้ยโยปกองตะโดมปลตักมองไอ้บึกบองสมรินออแกนิกเตี้ยดฉน้ำนี้ยังอัดย่ำบอกแต่นะบองปอนคือยังย่ำแฮมเบอร์เกอร์ย่ำพิซซ่าย่ำไรเพียบอําบอกย่ำฉน้ำกรอยបងប្អូនញ៉ាំទេឆ្នាំឆ្នាំនេះអំបោកគាត់ញ៉ាំទេទុកឲ្យក្រុមគ្រួសារហ៊ុនសែនញ៉ាំចោះពីព្រោះប្រយ័ត្នយូរដាក់ដាំពុលអំបោកបងប្អូនចាំណាចាំឆ្នាំក្រោយឆ្នាំនេះគឺថាញ៉ាំញ៉ាំហាំប៊ឺហ្គឺញ៉ាំពីសាញ៉ាំផផាយញ៉ាំសេរីភាពញ៉ាំសម្ព័ន្ធមិត្តដែលគេត្រូវតែចូលរួមពាណិជ្ជកម្មធំធំឡែងតើអំបុកអំបុកហ្នឹងគេឈប់រាប់អានយើងហ្នឹងឥឡូវហ៎ចាប់ទៅជឿតាមតាសែនហ្នឹងទៅយកទៅរួចបីយកលោកបើតាហ្នឹងយកទៅជុំគ្នាបងបងចាប់ទៅជឿតិចមកមកឲ្យខំឡាយអូយជុំគ្នាមួយអើវាលេងឲ្យណៃណាណៃនោះណៃនោះណៅចាប់ខ្ញុំណៅអត់ឯងដាក់ខោយបខោមហ្នឹងនេះដាក់ខោមតើអត់អីហ៎សងញ៉ាំតិចខ្ញុំទៅរោដូអីញ៉ាំតិចយកបាយម៉ាត់ដូបាយម៉ាត់ដូតាពេងដូប្រពាំងតិចសិនមកបបបូខ្ញុំសុំច្រឡតាពាក់តិចអត់ទេយកបាយក៏បានបាយទៅគាត់បានបាយនៅណាបាយបាយនៅណាអូនសុំបាយតិចតែចឹងបាយនេះចាសុំបាយតាមអ្វីគេចង់អរគុណតែប៉ុណ្្នឹងបានអូខ្ញុំយកលព្រាមួយបានគ្រួសារសង្គ្រោះជាតិសង្គ្រោះជាតិយើងឲ្យមានសិទ្ធិសេរីភាពសិទ្ធិសេរីភាពកណ្ដធំពាណិជ្ជកម្មចូលមករដ្ឋធំសត្វរៃពីបកាំងពីកាន់តែចង្អៀតគឺថាពាណិជ្ជកម្មកាន់តែអត់ញ៉ាំចូលញ៉ាំខ្លាំងយើងញ៉ាំបាន200យើងញ៉ាំទៅខ្វៃថ្ងៃនេះសូមឲ្យបងប្អូនខ្មែរជុំវិញពិភពលោកទាំងអស់ចា៎គឺយើងទាំងអស់គ្នាប្រារព្ធថ្ងៃនេះដោយគ្នាដើម្បីឲ្យថ្ងៃ9មិថុនាយើងនឹងមានសន្និសីទសន្និសីទភាពប៉ັດប្រកាសឲ្យមានសេរីភាពប៉ັດប្រកាសហើយក៏សូមអំពាវនាវទៅដល់បងប្អូនកងទ័ពគឺកងរាជអាវុធហត្ថទាំងអស់ចាពេញផ្ទៃប្រទេសចាសូមគោរពពីពួកយើងខ្ញុំដែលជាឈាមខ្មែរតែមួយដូចគ្នាចាយើងត្រូវតែចេះការពារគ្នា
យើងត្រូវតែរក្សាតាមច្បាប់លទ្ធិប្រជាធិបតេយ្យគឺសន្តិភាពកុំឲ្យគំរាមកំហែងនាងខ្ញុំសូមឲ្យកងទ័ពទាំងអស់មានសុខភាពល្អសារនឹងមានគេហៅថាអនាគតល្អនៅពេលដែលប្រទេសយើងមានលទ្ធិប្រជាធិបតេយ្យមែនទេអញ្ចឹងសូមកងទ័ពទាំងអស់ចាគឺថ្ងៃនឹងគឺជាថ្ងៃដែលបងប្អូនកងទ័ពនឹងចាប់ដៃខ្មែរទាំងអស់ចាគឺបានទទួលពីពោជ័យខ្មែរទាំងអស់ណាបងប្អូនកងទ័ពចាសូមបងប្អូនកងទ័ពដែលជាកងទ័ពរក្សាទឹកដីហ្នឹងចាសូមឲ្យបានពោជ័យពីពួកយើងដូចគ្នាដែរហើយនាងខ្ញុំក៏មិនមានអីច្រើនគ្រាន់ចង់ឲ្យកងទ័ពខ្មែរទាំងអស់ចាគឺជាកងទ័ពការពារទឹកដីនាងខ្ញុំនៅតែនិយាយដដែលថាកងទ័ពគឺជាកងទ័ពការពារទឹកដីកងទ័ពគឺជាកងការពារជាតិខ្ញុំសូមសរសើរអស់ពីពងតែម្ដងនៅអ្វីដែលបានកងទ័ពបានបំពេញកាតព្វកិច្ចជាយូរលងមកហើយតែថ្ងៃនេះចានាងខ្ញុំនៅតែនិយាយដដែលកងទ័ពគឺជាកងទ័ពការពារខ្មែរចាសូមបងប្អូនកុំជឿតាមពាក្យអ្នកខ្លាំងញុយគឺមានន័យថាធ្វើឲ្យកងទ័ពមានកំហឹងចាកុំជឿអីពីព្រោះខ្មែរយើងពិតប្រាកដគឺយើងចេះឲ្យតម្លៃចេះឲ្យកិត្តិយសចេះគេហៅថាគោរពកងទ័ពណាស់ចាខ្ញុំសូមគោរពកងទ័ពណាស់ចាគឺខ្ញុំខឹងតែក្រុមគ្រួសារហ៊ុនសែនទេចាកងទ័ពមិនខឹងទេកងទ័ពហ្នឹងអញ្ចឹងបើមានអ្នកណាក៏ថាខឹងសម្បាកងទ័ពសូមកុំចូលចិត្តទុកដាក់ពីព្រោះបើជនជាតិខ្មែរពិតប្រាកដគឺគោរពកងទ័ពណាស់ចាគឺនឹងខ្ញុំសូមបញ្ជាក់បន្ថែមណាទៅបងប្អូនកងទ័ពចាកុំចូលចិត្តទុកដាក់ដែលអ្នកខ្លះគាត់គេហៅថាញុះញង់ឲ្យកងទ័ពឈឺចាប់ណាគឺនឹងខ្ញុំមិនទទួលស្គាល់ទេក្នុងនាមនឹងខ្ញុំជាជនជាតិជាឈាមខ្មែរម្នាក់ខ្ញុំនៅតែការសរសើរកងទ័ពខ្មែរទាំងអស់មិនតែយុទ្ធជនដែលបានលះបង់សាច់ស្រស់ឈាមស្រស់បានទទួល23ដុល្លារទាំងកងទ័ពរដ្ឋថ្ងៃចាគឺខ្ញុំនៅតែមានជំនឿចិត្តដដែលចាតាំងពីដើមរហូតដល់ថ្ងៃនេះគឺកងទ័ពការពារជាតិយើងការពារសាសន៍យើងការពារប្រទេសខ្មែរពិតប្រាកដចាហើយ23ដុល្លារហ្នឹងបញ្ជាក់ថាសន្តិភាពចាអត់មានសង្គ្រាមទេណាចាកុំសូមបងប្អូនកងទ័ពកុំស្ដាប់ជនប្រការណាគឺស្ដាប់ច្បាប់ពីព្រោះជនប្រការបកគោលគុំតែស្លាប់ទេមានតែច្បាប់ទេដែលអត់ស្លាប់មានតែច្បាប់ទេដែលអាចជួយឲ្យពង្រឹងប្រទេសយើងនឹងជឿនលឿនចាអញ្ចឹងនាងខ្ញុំនឹងជួបគ្នាយប់នេះបន្តទៀតណាចាពីព្រោះរឿងនេះសំខាន់ណាស់នៅសល់តែ5ថ្ងៃទៀតដល់ថ្ងៃមិត្តភូមិនិវត្តន៍បើយើងរាប់សាច់ថ្ងៃ5ថ្ងៃទៀតបើយើងរាប់ទាំងថ្ងៃមិត្តភូមិនិវត្តន៍6ថ្ងៃទៀតអញ្ចឹងសូមបងប្អូនកំលេចចូលមើលនាងខ្ញុំជប់នេះខ្ញុំនឹងនិយាយអ្វីដែលខ្ញុំផុស sticker ឲ្យណាចាគឺបងប្អូនខ្ញុំមិនបាច់និយាយច្រើនទេខ្ញុំបានផុសព្រឹកមិញហើយចាប់ពីពេលនេះតទៅខ្ញុំចង់និយាយអីគឺខ្ញុំផុសមុនចាឲ្យបងប្អូនក៏បានទទួលមានន័យថាការបកស្រាយពីនាងខ្ញុំយ៉ាងច្រើនមកហើយចាគឺយើងទាំងអស់គ្នាត្រូវតែតាមដានពីព្រោះកុំឲ្យគេថាជនប្រការណាឆក់ឱកាសឬក៏បន្លំច្បាប់ចាគឺបំភ្លៃច្បាប់ចាច្បាប់របស់យើងគឺ23ដុល្លារសន្តិភាពសន្តិភាពមានន័យថាលទ្ធិប្រជាធិបតេយ្យលទ្ធិមានប្រជាធិបតេយ្យមានន័យថាពលរដ្ឋចាទៅការពារពលរដ្ឋចាខ្ញុំមិនមានអីទេណាចាខ្ញុំក្រចង់ឲ្យបងប្អូនចាប់ពីពេលនេះតទៅទាំងជនជាតិខ្មែរទាំងកងទ័ពទាំងកងប្រដាប់អាវុធទាំងបកណាគ្រប់ណាក៏ដោយចាកុំមានភាពហិង្សាដាក់គ្នាចាបើសិនគេហិង្សាបោះចោលកុំប្រកាន់ព្រោះនេះមិនមែនជានិន្នាការរបស់ខ្មែរយើងក៏មិនមែននិន្នាការរបស់ឈាមខ្មែរក៏មិនមែននិន្នាការរបស់សង្គ្រោះជាតិដែរចាបងប្អូនមិនពេញចិត្តអ្នកណាប្រើហិង្សាបងប្អូនបិទចោលចាឲ្យកុំយកចិត្តទុកដាក់នឹងអំពើហិង្សាយើងចាប់ឲ្យតទៅគឺកាន់ដៃគ្នាអហិង្សាការពារទឹកដីការពារទឹកដីគឺជាតិរបស់យើងចាខ្ញុំចង់ឲ្យជនជាតិខ្មែរចាប់ពីពេលនេះតទៅចាគឺអារម្មណ៍បេះដូងត្រជាក់មកវិញចាគឺឈប់មានន័យថាឈប់បំភ័យខ្មែរឈប់បំភ័យកងទ័ពឈប់បំភ័យរាឈប់បំភ័យបកណាទាំងអស់ណាចាខ្ញុំមិនមានអីច្រើនទេនេះគឺជាច្បាប់23ដុល្លារអត់មានអ្នកណាគេគម្រាមកំហែងបានទេប៉ុន្តែបើអ្នកណាគាត់ធ្វើខុសច្បាប់
dân thời tại bậc cô lão chấp chỉ nẹt thơ ra anh nâng cứ chỉ ca để ăn đặt chiếc bàn bằng can mà phải bay tao nào chớ nhá sàn nên trong xa sông chơi mong ôn cam ai nơi chung quanh đây cặp bông mở bị xa xa bị xa cho mỗi bộ dân được ở cái này xa miền địa khoai miền địa khoai miền bờ tắc miền là miền tại là tại gió miền tại gió chơi nhâm chơi chơi anh đừng ọc nè cha ta chập bị ngay tao tới nhưng chồng ở trên chiếc máy cà co sang son tẹp phim cha con do giờ làm nên nhóm này vậy facebook rằng ngay cứ co sang son tẹp phim cha nhóm bên này chập bắp cứ tới tao ăn ở buồn cha dương mình co sang son tẹp phim nắng dương ăn cột chập bắp đi cái nào bị son tẹp phim cái này bị chập bắp ở đây khẳng này bằng nghe mình chẳng ao cái chấp dương phải chết xa tẹp phim chấp bắp kê ăn bằng ăn à bạch cái bằng con chấp bắp kê cứ miền này là cái tục lời dương ta chân chân bạch cang ngang rồi từ từ trong mình thương mình tôi tốt xa tẹp phim nhà lập tiền phải chia tập tay up men bạch cái bằng con na để chân bạch cang nó còn cái hai đó chân chật lắm còn bầm bao qua là miền nhóm nhóm không bằng bình dương lại chưa bị chấp bắp chân ăn nè cha tôi bây giờ hát nơi phần ná cọc nhóm mình đâu anh tê cha đang tê xoan tê phía phần cát mình mừng cha hay mình nhẹ đợi chú mô cà ta chắc anh chăm thật tố cha cầm pra bê xa nâng dương thì chiếm mai đôi cái nì cha chiếm tê môi cha dương cho bà bằng cát hiếp bằng phay cái nì tơ cha dương thơ ai sợ tư cái mơ nghe dương đôi chìa vua nâng chân quật phân trong thật vô tật đây dương nè đi dòng cua chiết cải thơm hộp mong trong má này ó cái đây bạn nhập xe này ó bằng ai mua tiết thở cái thở nên tích tiết cầm tích tiết cha này cái bậc ca nhom cả thở năng ăn miếng ó bạn năng nhom cơn miếng buồn nhom môi cặp pi cái tù lại kế tích tiết cầm tích tiết ai bên đây ai sộp sộp tàu xuân ai mùi sộp tàu xuân tinh à tình mà chán thay mà chán tao dọn tình mà chán thay mà chán sẵn rồi chết cứ free bấm bốn tròn á. Lôi dòng cua chiên. Ôi ạ free ta. Cái thằng này chưa. Anh đâu chưa thật tế
อันนี้กินมาเยอะแต่แท้ที่เราย้ำไม่นะสมตอนานเจอชิ้นงานจะมวยเนียงขย่มตายยกนี้จะไปยกนี้เติมเติมยิ้มส่งไปบังโอนพิเศษปันจานไปโปรยยมนังรีเย่ไปขุนลื้อจ้าหยั่งตายเลื่อนเจียงมันหยั่งตายจุดគេពុកនេះសិតដៃអេញ៉ាំញ៉ាំអត់ឈប់មិនធ្វើធាត់អូមកចាំប៉ានទៀតញ៉ាំដៃចាំមកណាបូនបូនណាធាត់ធាត់ទេកាច់ឡើងមានចេះធាត់ទេបើញុំស្ពេកភ្លើងគឺការពារជាតិការពារទឹកដីចាំបើសិនញុំស្ពេកភ្លើងស្អីគេញ៉ាក់ញយខ្ញុំគិតថាមកអាសាភ្លេចហើយខ្ញុំក៏ផ្លេចតែដាក់ចោលបងចឹងតែខ្ញុំឯងតែងជាប់អរគុណច្រើនបងមួយនោះផ្លេចចោលខ្ញុំទៅបេះនេះហើយខ្ញុំតែមិនញ៉ាំញ៉ាំកាត់ចោលតែត្រឡប់ចាតែបងបាច់ញ៉ាំខ្ញុំមកត្រឡប់ញ៉ាំកូនដើមតូចមួយបេះមកលេងបានដល់ប៉ុណ្ណាណាស់ហ្នឹងស្មានទេផ្លែដល់ត្រឡប់ឯងតាមតូចមួយហ្នឹងនិយាយបែបឡើងបានប៉ុណ្ណឹងនៅទៀតយីឆ្នាំនេះម៉ែផ្លែអមែនតូចឆ្នាំនេះមកផ្លែនឹងផ្លែមកអត់ត្រឡប់ម៉ែនេះមកឆ្នាំទៅទៀតមកព្រៀងច្រើនអត់ព្រៀងមានឆ្នាំនេះអត់ទៅព្រៀងតាមទឹកព្រៀងច្រើនហ្នឹងហើយអមដែរតែព្រៀងទៅទឹកព្រៀងណាទឹកព្រៀងច្រើនណាម៉ែមកពីខ្មុំឯងខ្ញុំអត់ទៅបើកាទៀតនោះពេលវាផ្លែវាអត់ទៅនឹងការឲ្យបាញ់ទឹកទៅអត់អី9សូសូខ្ញុំចង់ឲ្យឡាយក្រុមដែលបំរើគណៈបព្វជិជននៅឬក៏យួនហ្នឹងគាត់ចូលចិត្តនិយាយចេញមកប្រជាគេប្រជាចាំមើលគាត់ជេរគេជេរអញខ្ញុំចង់ថាអាការជេរប្រមាណនេះមិនមែនជាអរិយធម៌ខ្មែរទេចាខ្មែរយើងជាជនជាតិមួយថ្លៃថ្នូរណាចាយើងកុំពេលណាគាត់ជេរយើងអញ្ចឹងរឹតតែធ្វើឲ្យបងប្អូនខ្មែរទាំងអស់គ្នាហ្នឹងស្អប់គណៈបព្វជិជនកាន់កើនឡើងកើនឡើងអញ្ចឹងហើយបានសិលឹកឆ្នោតចានចេះធ្លាក់ចាដោយសារតែបង្កើតហិង្សាបង្កើតគំរាមកំហែងបង្កើតមើលងាយមើលថោកចាបង្កើតអវិជ្ជាសាននឹងបានបញ្ជាក់តាអូនសានក៏ធ្លាក់ឆ្នោតច្រើនណាស់ដោយសារតែគាត់ធ្វើមិនគោរពច្បាប់អន្តរជាតិហើយកូនចៅគាត់នឹងក៏គាត់គិតថាមកគម្រាមគេនឹងវិធ្នាក់ឆ្នោតបងប្អូនដឹងឯនៅស្រុកគេចង់បានសិលឹកឆ្នោតគឺគេនិយាយល្អណាចាទោះបីយើងតស៊ូរាល់ថ្ងៃក៏មិនមែនតស៊ូសម្រាប់តែសង្គ្រោះជាតិគឺស្មើពីគណបកប្រជាជនក៏ដល់ក៏នៅមានតែពេលមកបោះឆ្នោតម្ដងទីដូចគ្នាទាំងអស់ចាគេចាប់តែអ្នកណាគេរំលីសង្គ្រោះជាតិដូចជាតឡាការដូចជាហូបសែនបងប្អូនមិនមែនជាអ្នកមានកំហុសទេចោះឲ្យឯងបានចេះតែមកជេរទៅអីខ្ញុំក៏អត់ជល់ដែរចាអញ្ចឹងមិនខ្ញុំចេះតែប្រាប់អ្នកសង្គ្រោះជាតិប៉ាត់ប្រកាសការពារជាតិប៉ាត់ប្រកាសកុំតកុំនិយាយភាសាជេរខ្ញុំអត់គ្រប់ត្រួតទេចាពីព្រោះនេះគឺធ្វើឲ្យអរិយធម៌របស់យើងធ្លាក់ចុះទៅបីប្រទេសគេតំតំក៏គេអត់ចូលអវិជ្ជានឹងមកដឹកនាំហើយអាភាសាអសរុនឹងមកដឹកនាំទេចាអញ្ចឹងបញ្ចប់ទៅ It is game is over មានឲ្យវាហួសពេលទៅហើយឋានៈគេថា23ដុល្លារគេគ្រប់គ្រងទៅហើយបញ្ចប់យកពីគម្រាមកំហែងជេរប្រមាថទៅបញ្ចប់ទៅវាគ្មានតម្លៃទេចា
xong bay tận nẹt cũng cho trong xong bay tận nẹt nó không phải bốc chê cô mẹ nào mơ đai là rồi công ta nẹt mà chê nhom anh nẹt chê nó phải bốc có mẹ nào mơ đai là rồi mơ sao mình clip nhom nó sao mà chết bay sập khé nè chết bay sập khé anh đang ấy đơn tới xa để đôi xa dương để chơi với đứng chết mà chẳng cái mơ bay sập khé nè sao mình clip nhom chết bay sập khé clip nhom á anh đang đôi xa ấy đôi xa ta cái ao tầm lại ta bỏ sai cái ao tầm lại nè xa chết bất bất con cái ao tầm lại ta chết đơn riêng sâu nơi hát nông ca riêng sâu bằng bê lý sọc sầm ai bằng sâu mà riêng nọc bằng bê lý xe hai Thank you.
đây. Bông ai để chạp với anh nhau, bị chạp với sạc nên nhau. Cua có ba nhau. Cái này chạp lại làm được ấy, thì còn có rồng lê cua có ba cái nhà. Cua trong mình chết ta đi chứ trong phái mình miền đây tê nhưng cả trong mình chọc trầm nâng cho nó cha cầm chụp nên nó về lý dụng này ô con trai nó bông ôn chậm dụng này chụp này chụp này miền đường sầm khăn trăng để dây mình tên điệp xưa nó cả này chụp này chụp này nhóm băng bằng chùm nón trương mui ai bằng ôn sập chán á nhóm thì dây chùm nón trương tìm mui cơ con tàu à chà nhóm chồng ấy chùm rạm tình tình chồng chà chương chương con tước chẳng chồng dây của lưu dục này ai bằng ôn sập hai nhóm nâng thì dây bị chụp băng bởi bàn chụp băng đỏ nhóm nâng thì dây vì hai cá cắt lại mình tỏ tiền ai bằng ôn đằng mồn trái mình tỏ mực tiền à vậy để chúng đặt sticker chúng này nắng đặt bật mình nắng chúng nắng bỏ sai lủng bật chàng chăng chăm chụp kia chụp này từng ông kia chàng nơi bật tay cái máy rồi nơi bật tay cái chai chàng mình nơi cái máy nhưng nơi America chàng nơi giả rồi America nơi California Long Beach chàng chăng complete na chụp kia về lia chụp này chàng một nàng lia xong anh mà bông ôn gặp là tua tiên ạ chà ní cứ chìa ha xa mà kì đè xa khá lòng bịch vụ dân trong điện chọn chà chà mình miên ấy tên á chà chăm chục lia và lia chục này chà cứ mong bà bốn bàn ấy ta mong đọc môi này sọc khám á chà cả lý của nhà mong bà bốn chà dân chà chục lia tiên á nên trong cái sông ọc con chân mình tên này bông ôn bán chùi lại chùi xe chà, I'm working on Sunday. Oh, okay, good bon. Chà, you work and you watch and you share and then you like. Yeah, that's a very, very happy, good happy. Chà, anh chàng mình biết ai to tiết thế ná. Chà, anh nhóm cơ là chọn chung điện thà. Dục ní cứ chờ away đầy sống khăn bằng con. Chà, chưa chạy thà bằng con squad. Thuầy đại, thuầy mọt, thuầy mọt. Ở con tràn, ở con tràn. Sao có biết đó, tặng ở cái này ra. Chầm rịp liên, chầm rịp liên, chầm rịp liên. Chầm rịp liên, chà.